ត់សួស្តីបងប្អូនថ្ងៃនេះទេសភាពវាស្រែស្អាតមែនតើខែស្រីទុំហើយថ្ងៃហ្នឹងក៏ចាប់បានសត្វមួយដែរសត្វនេះខ្ញុំមិនដឹងថាសត្វអីទេព្រោះថាជាប់ម៉ងគេជាប់ម៉ងគេដាក់សត្វហ្នឹងបងប្អូនហើយឥឡូវហ្នឹងខ្ញុំបាទទិញគេយកមកប្រលែងដើម្បីនេះជួយអភិរក្សសត្វនៅស្រុកខ្មែរយើងបើសិនជាបងប្អូននាំគ្នាដាក់មងដាក់អន្ទាក់យកវាអស់គឺស្រុកខ្មែរយើងលែងមានសត្វហើយវាសត្វនេះស្អាតណាស់បងប្អូននេះស្អាតវាស្អាតមែនតើឥឡូវនេះខ្ញុំកំពុងតែយកវាមកប្រឡែងនៅវាស្រែបាទហើយបើសិនជាបងប្អូនពេញចិត្តនៅវីដេអូនេះសូមជួយចុចពាក្យថា Subscribe និងសញ្ញារូបគុណដឹងនឹងជួយឲ្យជាស្នាមមេដៃលើកទឹកចិត្តឲ្យខ្ញុំបាទផងហើយក៏ជួយ Share ដើម្បីឲ្យបងប្អូនផ្សេងៗទៀតគាត់បានដឹងបានយល់អំពីការជួយអភិរក្សនឹងជួយថែទាំសត្វព្រៃសត្វស្លាបនៅក្នុងស្រុកខ្មែរយើងអញ្ចឹងបងប្អូនហើយដល់ឥឡូវនេះខ្ញុំចាប់ផ្ដើមបលែងវាហើយបាទបាទដល់ឥឡូវនេះខ្ញុំបាទកំពុងចាប់ផ្ដើមបលែងវាហើយដៃកាចបងអូយអូយឥឡូវយើងចាប់ផ្ដើមប្រឡែងមាននៅនេះអូយយកមកធ្វើម៉េចអូយឯងទៅឲ្យសុខសប្បាយខ្ញុំឲ្យមានគេចាប់ឯងបានណាសូមឲ្យសុខសប្បាយទាំងអស់គ្នាទាំងខ្ញុំអ្នកលេងនេះហ្នឹងឲ្យបានសុខសប្បាយឲ្យគេអាណិតស្រឡាញ់ទៅណាមកណាគឺគេអាណិតស្រឡាញ់ដូចគ្នាសត្វបងប្អូនយើងប្រឡែងវានេះដាក់ទៀនពលិតណាប្រឡែងវានេះទៅចូលធុនហ្នឹងហើយឥឡូវយើងប្រឡែងវានេះសូមឲ្យឯងនៅឲ្យសុខសប្បាយកុំឲ្យមានគេបេតបៀនណាហើយក៏ឲ្យសុខសប្បាយទាំងអស់គ្នាខ្ញុំអ្នកលេងឯហ្នឹងក៏សូមឲ្យជួបតែភាពសុខហើយនឹងសប្បាយទៅណាមកណាឲ្យគេអាណិតស្រឡាញ់បីដូចជាខ្ញុំជួបសត្វនេះខ្ញុំស្រឡាញ់សត្វនេះអញ្ចឹងដែរឲ្យសុខសប្បាយទាំងអស់គ្នាជួបតែមនុស្សល្អហើយសត្វហ្នឹងក៏សូមឲ្យវាទៅបានសុខកុំឲ្យមានគេឃើញវាទៅទៅចោះទៅចាខ្លាចតែវាអត់ថាតាក់វាហ្នឹងទៅយូរយូរទៅវារត់ញុកវាកន្លែងណាទេនេះវាប្រហែលជាវាអត់ស្រួលខ្លួនបោះវាអត់ស្រួលខ្លួនវាអត់ថាទៅបោះហើយអាយដល់សាច់អីបោះហើយមើលបោះមើលហើយអូទៅហើយសុខសប្បាយសុខសប្បាយបាទអញ្ចឹងក៏សូមបញ្ចប់វីដេអូត្រឹមហ្នឹងទៅបងប្អូនខ្ញុំបានប្រឡែងវាទៅបាត់ហើយក៏សូមឲ្យ
បានសុខសប្បាយហើយបងប្អូនក៏ជួយគ្រប់ត្រទាំងអស់គ្នាណាបងប្អូននៃសัตว์ស្លាប់សัตว์ប្រៃជាដើមសូមជួយអភិរក្សព្រោះថាសัตว์នៅស្រុកខ្មែរយើងវាជិតអស់ហើយអញ្ចឹងសូមបងប្អូនជួយអភិរក្សសัตว์ជាដើមប្រៃឈើជាដើមទាំងអស់គ្នាហើយនេះបងប្អូនអូមកអោមលោលោមែនតើក្អូបផ្កាមកអោមទៅចូលមកក្រអូបផ្កាមកអោមមែនតើហើយមកអោមចេញផ្កាស្អាតដែរបងប្អូនបាទអញ្ចឹងក៏សូមអរគុណដែរបងប្អូនសូមជម្រាបលា